បាទថ្ងៃនេះមកធ្វើបង្ហាញពីការជួសជុលកង់អាគុយយើងគឺកង់3នេះកង់2លេខខ្ទេចដល់ម្ចាស់ទុកចោលវិញកែនេះហ្នឹងអស់ខ្យល់អីអស់អានេះកង់3ដល់ជាគ្រួសារមានដល់មានចាស់ចាស់ពួកវិញបងប្អូននឹងគាត់ចង់ជិះជាប្រភេទកង់3អាចនឹងជិះបានអានេះកង់3របស់គាត់គឺខូចហ្គាអញ្ចឹងយើងដូរហ្គាឲ្យគាត់វិញហើយយើងកែហ្គាឲ្យគាត់ទៅភាសាហ្គាហ្នឹងវាអត់មានអាសនំទេក៏ប្រញាប់ចេញទៅធ្វើការកែឲ្យគាត់នេះហ្គាថ្មីតែហ្គាថ្មីគឺដាក់ហ្គា model ផ្សេងឲ្យប៉ុន្តែព្យាបានដូចគ្នាណែមកឆ្ងាញ់អែមកង់3ស្នាមដែលមានបញ្ហាកង់3ខូចហ្គាឬក៏ត្រូវការគ្រឿងផ្លាស់អាចទាក់ទងមកខាងយើងខ្ញុំបានហ្គានេះបើយើងជួសជុលដោយអែមស្ទុះមួយស្ទុះមួយស្ទុះមកវឹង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 មកនេះអូអែមមកបងប្អូននេះអូស្ទុះវឹងវឹងហើយសម្រាប់បងប្អូនដែលចង់បានជួសជុលលក្ខណៈថាចង់ដេកស្បែកកង់ដេកស្បែកកៅអីស្បែកអីអាចទាក់ទងបាន។